ជីវិតក្រោមមេឃលើដីអ្នកខ្លះដេកទៅភ័យព្រោះវាស្នាខុសគ្នានៅស្រួលមិនស្រួលបែរមកចង់កាំងពីឲ្យតែអ្នកណាខ្លាំងចិត្តទុកឯជីវិតហើយបបួលគ្នាគ្នាមកសំពងក្បាលឡើងឆ្ងល់អត់អ្នកឆ្លោះបែរមកឆ្លោះខ្មែរឯងពាកពេចបរោះជំនឿជាងដេកតែគ្នាឯងបងបងប្រសញ្ញាដល់តាវាជោគលេខ1ខិតខំសរសេរហើយគេទៅវិញទៅមកនិយាយពីដើមកំណើតនិយាយពីដើមជំរកសៀតតាមបណ្ដាសង្គមលបីពេញពិភពលោកដៀលថ្មេះពីគ្នាអ្នកណាឆ្លាតអ្នកណាមកនៃក្នុងបរោះជំនឿឈឺដូចគេចាក់តែត្រូវចងចាំថាពីមុនខ្មែរបែកបាក់ដោយសារតែទំនាស់ផ្ទៃក្នុងដោយសារតែទំនាស់ផ្ទៃក្នុងទៅធ្វើឲ្យខ្មែរបែកបាក់ដោយសារតែទំនុកផ្ទៃក្នុងទៅធ្វើឲ្យខ្មែរហ៊ានលើកដៃសម្រាប់ជាតិសាសន៍ខ្លួនឯងហើយការរ៉េបនេះសុំផ្ញើទៅដល់បងបងនៅភ្នំជីសូនិងបងបងសុកស្អាងផងដែរជីវិតក្រោមមេឃលើដីអ្នកខ្លះដេកទៅភ័យព្រោះវាស្នាខុសគ្នានៅស្រួលមិនស្រួលបែរមកចង់កាំងពីឲ្យតែអ្នកណាខ្លាំងចិត្តទុកឯជីវិតហើយបបួលគ្នាគ្នាមកសំពងក្បាលឡើងឆ្ងល់អត់អ្នកឆ្លោះបែរមកឆ្លោះខ្មែរឯងពាកពេចបរោះជំនឿជាងដេកតែគ្នាឯងបងបងប្រសញ្ញាដល់តាវាជោគលេខ1ខិតខំសរសេរហើយគេទៅវិញទៅមកនិយាយពីដើមកំណើតនិយាយពីដើមជំរកសៀតតាមបណ្ដាសង្គមលបីពេញពិភពលោកដៀលថ្មេះពីគ្នាអ្នកណាឆ្លាតអ្នកណាមកនៃក្នុងបរោះជំនឿឈឺដូចគេចាក់តែត្រូវចងចាំថាពីមុនខ្មែរបែកបាក់ដោយសារតែទំនាស់ផ្ទៃក្នុងដោយសារតែទំនាស់ផ្ទៃក្នុងទៅធ្វើឲ្យខ្មែរបែកបាក់ដោយសារតែទំនាស់ផ្ទៃក្នុងទៅធ្វើឲ្យខ្មែរហ៊ានលើកដៃសម្រាប់ជាតិសាសន៍ខ្លួនឯងហើយការរ៉េបនេះសុំផ្ញើទៅដល់បងបងនៅភ្នំជីសូនិងបងបងសុកស្អាងផងដែរ